ទុកដាក់ទៅនេះបាទថាយកចេញសម្រាប់ទុកសុវត្ថិភាពកិច្ចការផ្សេងៗដែលវិជាឬក៏ត្រូវមានក្បួនឆ្លងកាត់អីទេសូមជម្រាបមកហើយបាទអ្នកខ្លះឃើញបាត់បារាអញ្ចឹងយកម៉ូតូបាត់បីរថយន្តទៅបិទពីលើចតបិទចោលបាទហើយដើរទៅបាត់ដល់ពេលយើងត្រូវការយើងមានបញ្ហាផ្សេងៗទៅរកបាត់នៅណា ជប៉ុនសិនទេបងអានេះតិចបង សូមឲ្យមានការយោគយល់ពីអលោកស្រីដែលមាននយោបាយដែលបិទនេះមានខ្ញុំបានមានការរៀបចំឲ្យរៀបរយបាទ100នាក់អាហុកចាំ100នាក់ទី3បានយើងអ្នកពីអ្នកហ្នឹងទៅយើងចូលបាទនេះទៅខ្ញុំតែតែរំលឹកថាបាទមិនឲ្យបងកំពុងទៅទៅដល់បាទតែគាត់ខ្ញុំ OK គួរអ្វីដែលជាកម្លាំងឬប្រតាក់នៅទុកតែបានត្រឹមត្រូវបាទខ្ញុំបានខ្ញុំចាក់រឿងការឡាយើងចាក់រឿងបានទេតែទៅរឿងរបស់អនាគតខ្ញុំណាគឺខ្ញុំតែតែយើងឲ្យថាទុកកាត់តឹងនេះបាទមេតាយកចេញទាំងអស់បាទហើយសូមឲ្យក្រុមការងារយើងនៅកន្លែងហ្នឹងជំរុញបាទឲ្យគាត់យកចេញទាំងអស់ណាមិនអនុញ្ញាតឲ្យយកមកបាត់ទុកទៅលើផ្លូវកាត់តឹងដែលយើងសម្រាប់ទុកសុវត្ថិភាពកិច្ចការផ្សេងៗដែលបញ្ជាឬក៏ត្រូវមានក្បួនឆ្លងកាត់អីទេនេះសូមជម្រាបឲ្យហើយថាទ្រូងផ្លូវមិនមែនជាកំណត់ទេបាទទ្រូងផ្លូវគឺគ្រាន់តែបាត់ទុកសម្រាប់តែមធ្យោបាយដែលឆ្លងកាត់ទេប៉ុន្តែយើងរក្សាសុវត្ថិភាពសម្រាប់បងប្អូនប្រជាពលរដ្ឋលោកលំហូរចរាចរណ៍ទៅមកបានដើរទៅដើរមកបានបានន័យថាឆ្លងកាត់ទៅមកបានប៉ុន្តែមិនឲ្យមធ្យោបាយផ្សេងៗទៅឈប់ចតចោលទេនោះសូមជម្រាបឲ្យហើយបាទអ្នកខ្លះឃើញបិទបារាអញ្ចឹងយកម៉ូតូកង់បីរថយន្តទៅបិទពីលើចតទុកចោលបាទហើយដើរទៅបាត់ដល់ពេលយើងត្រូវការយើងមានបញ្ហាផ្សេងៗទៅរកគាត់នៅណាបាទនេះសូមឲ្យគិតឲ្យបានវិញចំពោះកិច្ចការដែលទទួលការបិទបើកផ្លូវនេះសូមកុំឲ្យយកមធ្យោបាយនោះមកដាក់នៅលើទ្រូងផ្លូវទុកមធ្យោបាយហ្នឹងចោលបាទយើងត្រូវគិតពីសុវត្ថិភាពសម្រាប់ទ្រូងផ្លូវបាទ អូយមក ទីហ្នឹងហ្មងទីហ្នឹងហ្មងទីហ្នឹងហ្មងមកទៅឆ្ងាយលើច្រើនហេពីអូតាឲ្យគាត់គេមកទៅ នឹងគ្រូជប៉ុនសិនទេបងអាហ្នឹងណែតិចបង សូមឲ្យមានការយោគយល់ពីអលោកស្រីដែលមាននយោបាយដែលយកទៅបិទខាងលើនេះគឺខ្ញុំបានគោរពជំរាបជូនជារឿយៗរាល់សប្តាហ៍ហើយសូមឲ្យការងារយើងនៅកន្លែងដែលបិទទុកនោះក៏ដូចគ្នាដែរសូមឲ្យកងកម្លាំងយើងបាទមេត្តាជំរាបគាត់ឲ្យយល់ពីបញ្ហាការប្រឈមពាក់ព័ន្ធទៅនឹងផ្នែកសន្តិសុខផងបាទសូមអរគុណហើយទីថ្មីម្ដងទៀតក៏សូមរំលឹកឡើងវិញអំពីបញ្ហាការលក់ដូររបស់លោកស្រីពាក់ព័ន្ធទៅនឹងជីវករលក់ដូរនេះឃើញថាកុំភ្លេចខ្លួនឲ្យចោះអ្វីដែលជាកំណត់នៃការលក់ដូរគឺស្តង់នីមួយៗយើងលក់ដូរតាមស្តង់តែយើងមិនត្រូវបន្ថែមតុបន្ថែមកៅអីឬក៏សម្ភារៈផ្សេងៗមកជាខាងក្រោយស្តង់ទេនេះហើយដែលឲ្យលោកស្រីមួយចំនួនដែលគាត់យកធ្វើរបៀបនេះយើងកំពុងតែបង្កឲ្យបាត់បង់នៅសម្បត្តិណតទៅជារយផ្លូវស្មារតីរបស់យើងហើយដូច្នេះសូមឲ្យក្រុមការងារធម្មសុខបាទជាការយ៉ាងណាពិនិត្យជាក់ស្ដែងនៅកន្លែងហ្នឹងក្នុងករណីនេះឲ្យលោកណែនាំបាទហើយបើសិនជាគាត់មិនស្ដាប់ខ្ញុំជម្រាបហើយណាកន្លែងណាដែលមិនស្ដាប់គាត់រួមបាញ់ជួយមករុំមកគឺតែចប់កន្លែងនោះហើយអាចនឹងធ្វើការណែនាំឲ្យបានមកលើកពីលើហើយក្នុងករណីអត់ចូលរួមបាទយើងអាចនឹងបញ្ឈប់គាត់ទៅកុំឲ្យគាត់ធ្វើឲ្យប៉ះពាល់នៅអ្វីដែលយើងមានការរៀបចំឲ្យមានរបៀបរៀបរយបាទ100នាក់អា60នាក់100នាក់គេធ្វើបានហើយយើងម្នាក់ពីរនាក់ហ្នឹងមិនឲ្យយើងចូលរួមបាទនេះគឺខ្ញុំតែងតែរំលឹកថាបាទមិនឲ្យបងឲ្យក្រុមការងារ ទិញអីឥឡូវទិញអី បាទយើងឲ្យក្រុមការងារជាបណ្ដាលោកមកចេញហើយបាទយើងមិនអនុញ្ញាតឲ្យទុកដល់នេះហូរបាទឲ្យធំកន្លែងសម្រាប់មួយមួយមួយច្រើនណាបាទកន្លែងខ្លះយើង6 7ធំកន្លែងខ្លះវាដល់ហូបដល់បាទប៉ុន្តែមិនទាន់គឺមកយកសម្រាប់ឲ្យចោលខាងក្រៅបាទ ធម្មតាមកគឺមាននៅកន្លែងទៅបើយើងគេក៏ ទឹកគឺដឹងទឹកអូខេអូនៅនោះហត់ខ្លួន ប្រមាណសប្តាហ៍ទៀតថាអ្វីដែលមិនគួរអ្វីដែលជាសម្បល់គឺយើងត្រូវតាក់ត្រូវទុកដាក់ឲ្យបានត្រឹមត្រូវបាទទុកដាក់បានត្រឹមត្រូវហើយសម្បល់វាក៏ដូចគ្នាដែរសម្បល់វាក៏ត្រូវគ្រប់គ្រងចូលឲ្យបានល្អណាស់ទុកត្រីទុកត្រីល្អបាទឡាក់គឺយើងត្រូវឲ្យគឺក្បាលយើងមិនត្រូវចាក់ទៅលើតារាយើងចាក់ទៅលើក្បាលទេបាទ អរគុណច្រើន គឺ